الحمد لله وحده والصلاة والسلام على من لا نبي بعده وعلى آله وصحبه ومن والاه وبعد. فالسلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم. كل نفس ذائقة الموت وإنما توفون أجوركم يوم القيامة فمن زحزح عن النار وأدخل الجنة فقد فاز وما الحياة الدنيا إلا متاع الغرور. بقول السلام تعالى في القرآن جو بيشارنا تغني تلو أتني نبنتور بق الله سبحانه وتعالى كل نفس ذائقة الموت من إثا رال جيوة تغني نن ترسكال روحيات نيس كريسلاب وإنما توفون أجوركم يوم القيامة هاي كابت គេនឹងតបស្នងផលបុណ្យរបស់ពួកអ្នកពេញលេញនៅថ្ងៃគៀមាតនៅថ្ងៃប្រាក់លោក فمن زحزح عن النار وأدخل الجنة فقد فاز ហើយនៅថ្ងៃនោះបុគ្គលណាហើយដែលត្រូវគេបញ្ជាគាត់ឲ្យរួចផុតពីឋាននរកនិងបញ្ចូលគាត់ទៅក្នុងឋានសួគ៌នោះគាត់គឺជាអ្នកដែលជោគជ័យពិតប្រាកដ ومال حياة الدنيا إلا متاع الغرور ហើយការរស់នៅឆាកជីវិតរស់នៅក្នុងឌុនយ៉ាគ្មានអ្វីក្រៅពីការីគ្រីបោកបញ្ឆោតប៉ុណ្ណោះយោងតាមអាយ៉ាត់នេះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់យើងថារាល់ជីវិតទាំងអស់នឹងត្រូវស្លាប់ហើយដូច្នេះយើងមិនអាចការពារខ្លួនឯងពីសេចក្តីស្លាប់នោះទេយើងមិនអាចធ្វើឲ្យខ្លួនឯងអមតៈនៅក្នុងឌុនយ៉ានេះទេហើយដូច្នេះក្នុងនាមយើងជាអ្នកឥស្លាមចាំបាច់ត្រូវតែធ្វើនៅទង្វើល្អដើម្បីឲ្យការស្លាប់របស់យើងស្ថិតនៅក្នុងស្ថានភាពល្អប្រសើរក្នុងនាមជាអ្នកដែលធ្វើល្អក្នុងនាមជាអ្នកដែលធ្វើអាម៉ាសលហ៍រស់នៅថ្ងៃគៀមាត់គេនឹងធ្វើឲ្យបុគ្គលគ្រប់រូបរស់ឡើងវិញនៅក្នុងស្ថានភាពដូចស្ថានភាពដែលកត់ស្លាប់នៅក្នុងអរិយធម៌រ៉ាសូលឡោះសឡាឡោះសាឡាមបានប្រសាសន៍ថាយុបអាសូគុលអាប់ឌិនអាឡាម៉ាម៉ាតាអាឡៃរ៉ូហ៍មូស្លីមមានន័យថាគេនឹងធ្វើឲ្យខ្ញុំគ្រប់រូបរស់ឡើងវិញនៅថ្ងៃគៀមាត់ពួកគេនឹងក្រោកពីកបូតឡើងវិញដោយក្នុងស្ថានភាពដែលគាត់ស្លាប់កាលគាត់រស់នៅក្នុងឌុនយ៉ាហើយដូច្នេះយើងមិនអាចការពារខ្លួនឯងមិនឲ្យស្លាប់បាននោះទេប៉ុន្តែយើងអាចព្យាយាមធ្វើយ៉ាងណាឲ្យខ្លួនឯងនៅពេលដែលស្គីស្លាប់មកដល់ក្នុងនាមជាអ្នកដែលធ្វើអាម៉ាសលហ៍ជៀសវាងយ៉ាងណាកុំឲ្យពេលដែលស្គីស្លាប់មកដល់យើងគឺជាមនុស្សអាក្រក់យើងជាអ្នកដែលដើរនៅលើផ្លូវខុសយើងជាអ្នកដែលសាងនៅបាបកម្មផ្សេងៗដែលជាទង្វើដែលអល់ឡោះសុផានូតាឡាហាំខតព្រោះមនុស្សគ្រប់រូបនឹងត្រូវអល់ឡោះសុផានូតាឡាធ្វើឲ្យរស់រៀនមានជីវិតឡើងវិញក្រោកពីកបួតឡើងវិញដូចនៅក្នុងស្ថានភាពដែលគាត់ស្លាប់នោះហើយដូច្នេះយើងអត់មានជំរើសដើម្បីជៀសផុតពីសេចក្តីស្លាប់ទេប៉ុន្តែយើងមានជំរើសដើម្បីធ្វើយ៉ាងណាឲ្យខ្លួនឯងស្លាប់នៅក្នុងនាមជាអ្នកដែលសាងនៅទង្វើល្អក្នុងនាមជាអ្នកដែលសាងនៅទង្វើកុសលទង្វើដែលអល់ឡោះសុផានូតាឡាបង្កប់ប្រើនៅក្នុងឃ្លាទី2នៃអាយាត់នេះអល់ឡោះសុផានូតាឡាបានបញ្ជាក់ប្រាប់ថាវ៉ៃណាម៉ាទវហ្វោណូអ៊ូយូរ៉ាកុំយោមលកិយាមាមានន័យថាហើយការពិតគេនឹងតបស្នងផលបុណ្យសម្រាប់ពួកអ្នកទាំងអស់គ្នាពេញលេញនៅថ្ងៃគៀមាត់រាល់ទង្វើដែលយើងសាងនៅក្នុងលោកីនេះទូទោចក៏ដោយធំក៏ដោយគេនឹងតបស្នងដល់យើងវិញទាំងអស់នៅថ្ងៃគៀមាត់ហើយដូច្នេះចូលធ្វើនៅទង្វើទាំងឡាយណាដែលយើងរីករាយចង់ឃើញវាវិញនៅថ្ងៃដែលអល់ឡោះសុផានូតាឡាតបស្នងដល់យើងអល់ឡោះបានបញ្ជាក់ប្រាប់ថានៅថ្ងៃនោះ فمن زحزح عن النار وأدخل الجنة فقد فاز មានន័យថាបុគ្គលណាហើយដែលត្រូវគេបញ្ជាគាត់ឲ្យរួចផុតពីឋាននរករបស់អល់ឡោះសុផានូតាឡាហើយបញ្ចូលគាត់នៅក្នុងឋានសួគ៌គាត់ពិតជាអ្នកដែលជោគជ័យយ៉ាងពិតប្រាកដមានន័យថាជ័យជំនះពិតប្រាកដជោគជ័យពិតប្រាកដសុភមង្គលពិតប្រាកដគឺកាលណាបុគ្គលនោះគាត់ត្រូវបានអល់ឡោះសុបឡាឲ្យគាត់រួចខ្លួនពីឋាននរកហើយអល់ឡោះសុបឡាឲ្យគាត់ចូលទៅក្នុងឋានសួគ៌របស់អល់ឡោះសុបឡាមានន័យថាអ្នកដែលគាត់រួចខ្លួនពីឋាននរកឲ្យអាចចូលទៅក្នុងឋានសួគ៌របស់អល់ឡោះសុបឡាបាននៅថ្ងៃប្រាក់លោកនោះមានន័យថាគាត់គឺជាអ្នកដែលជោគជ័យហើយដូច្នេះក្នុងនាមយើងជាអ្នកឥស្លាមចាំបាច់ធ្វើយ៉ាងណាខិតខំធ្វើយ៉ាងណាឲ្យខ្លួនឯងរួចផុតពីឋាននរករបស់អល់ឡោះសុបឡានឹងធ្វើយ៉ាងណាឲ្យខ្លួនឯងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការចូលទៅក្នុងឋានសួគ៌របស់អល់ឡោះសុផានូតាឡាហើយចឹងបញ្ចប់នៃអាយ៉ាត់នេះអល់ឡោះសុបឡាបានបញ្ជាក់ប្រាប់ថាវ៉ាម៉ាល់ហាយាតុឌុនយ៉ាអ៊ីឡាមតាអ៊ុលហ្គូរូរមានន័យថាឆាកជីវិតនៅក្នុងលោកីនេះការរស់នៅក្នុងលោកីនេះ
មានអ្វីក្រៅពីការរីករាយការត្រេកត្រអាលបោកកញ្ឆោតប៉ុណ្ណោះវាគឺជាការរីករាយបណ្ដោះអាសន្នអ្វីៗដែលយើងមាននឹងបាត់បង់ទៅវិញនៅថ្ងៃណាមួយនៅក្នុងលោកីយ៍នេះប៉ុន្តែនៅក្នុងឋានសួគ៌របស់អល់ឡោះសម្លើអ្វីដែលយើងមាននឹងឋិតថេរជាអមតៈជីវិតដែលយើងមាននឹងលែងស្លាប់ហើយប្រការល្អដែលយើងមាននឹងលែងបាត់បង់ប៉ុន្តែនៅក្នុងលោកីយ៍នេះអ្វីៗដែលយើងមានគឺជាប្រការបណ្ដោះអាសន្នសម្បីតែជីវិតរបស់យើងក៏នឹងបាត់បង់ហើយទ្រព្យសម្បត្តិដែលយើងទទួលបាននឹងបាត់បង់ចេញពីយើងវិញនៅថ្ងៃដែលយើងចាកចេញពីទុនយ៉ានេះ وصلى الله على نبينا محمد وعلى آله وصحبه أجمعين